សួស្តីលោកគ្រូអ្នកគ្រូទាំងអស់គ្នាក្នុងវីដេអូនេះដែរខ្ញុំនឹងបង្រៀនលោកគ្រូអ្នកគ្រូពីរបៀបមេកអាកូពីឯកសារណាមួយនៅលើ Google Drive បាទជាដំបូងលោកគ្រូអ្នកគ្រូត្រូវចូលទៅកាន់ Google Drive បន្តមកទៀតលោកគ្រូអ្នកគ្រូត្រូវស្វែងរកឯកសារណាមួយដែលលោកគ្រូអ្នកគ្រូចង់ធ្វើការមេកអាកូពីបាទសម្រាប់ខ្ញុំយកឯកសារមួយនេះអញ្ចឹងដើម្បីធ្វើការ make a copy បានលោកគ្រូអ្នកគ្រូត្រូវចុច mouse ស្ដាំបាទបន្ទាប់មកទៀតចុចទៅលើពាក្យ make a copy បន្ទាប់មកទៀតឯកសារដែលលោកគ្រូអ្នកគ្រូបានចុច make a copy នោះវានឹង load មកដែលមានភ្ជាប់នៅអក្សរ copy នៅពីខាងមុខបាទសូមអរគុណ